ប្រទេសនិយាយភាសាបារាំងក៏ដូចមហាអំណាចដទៃទៀតដែរបារាំងបានដាក់ដាក់អាណានិគមគ្រប់ច្រកល្ហកក្នុងពិភពលោកហើយភាសាបារាំងបានរីកសាយភាយលើដែនអាណានិគមបារាំងភាគច្រើនគ្របដណ្ដប់លើបណ្ដាប្រទេសប្រមាណ32ប្រទេសបារាំងជាមហាអំណាចមួយដែលមានអ្នកនិយាយភាសាបារាំងច្រើននៅក្នុងចំណោមភាសាធំៗលើលោក ហើយបានคลายទៅជាភាសាផ្លូវការដែលនិយាយនៅក្នុងអង្គការសហជីវជាតិផងដែរតាមរយៈការសិក្សាភាសាបារាំងគេចែកចេញជា3សម័យកាលគឺភាសាបារាំងសម័យបុរាណចាប់ផ្ដើមពីសតវត្សទី8ដល់សតវត្សទី14ភាសាបារាំងបុរាណនិយាយដោយប្រជាជនបុរាណនៅភាគខាងជើងប្រទេសសព្វថ្ងៃភាសាបារាំងទំនើបប្រើប្រាស់ភាសាបារាំងបុរាណប្រមាណ15%ភាសាបារាំងសម័យកណ្ដាលចាប់ផ្ដើមពីសតវត្សទី14ដល់សតវត្សទី17នៅក្នុងសម័យកាលនោះភាសាបារាំងចាប់ផ្ដើមមានការរៀបចំចងក្រងជាក្បួនវេយ្យាករណ៍ 3. ភាសាបារាំងសម័យទំនើបចាប់ផ្ដើមពីសតវត្សទី19បើនិយាយនៅអឺរ៉ុបមានមនុស្សប្រមាណ 20% ដែលនិយាយភាសាបារាំង ភាសាបារាំងជាភាសាដែលគេនិយាយច្រើនលំដាប់ទី3នៅអឺរ៉ុបបន្ទាប់ពីភាសាអង់គ្លេសនិងភាសាអាល្លឺម៉ង់ នៅអាហ្វ្រិកបណ្ដាជនភាគច្រើននិយាយភាសាបារាំងមានប្រមាណ 430,000 នាក់ មាន 21 រដ្ឋដែលបានបញ្ចូលភាសាបារាំងជាភាសាផ្លូវការ និង 29 ប្រទេសទៀតដែលនិយាយភាសាបារាំង ជារួមទ្វីបអាហ្វ្រិកជាដែនឥទ្ធិពលភាសាបារាំង ភាសាបារាំងបានហូរចូលទ្វីបអាហ្វ្រិកជាភាសាអាណានិគម ក៏ដោយសារតែបារាំងបានដាក់អាណានិគមលើប្រទេសជាច្រើននៅអាហ្វ្រិក ចំណែកឯនៅទ្វីបអាមេរិកខាងជើងមានតែកាណាដាតែមួយគត់ដែលបានដាក់ភាសាបារាំងជាភាសាផ្លូវការ ចំណែកឯដែនដីបារាំងនៅឯនេះសមុទ្រក៏ជាចំណែកប្រទេសនិយាយភាសាបារាំងដែរ នៅអូសេអានីមានបណ្ដាប្រទេសជាដែនដីបារាំងនៅឯនេះសមុទ្រដូចជាពពួកកោះនៅប៉ូលីនេស៊ី វ៉ានាទូ នៅបណ្ដាប្រទេសជាកោះនៅសមុទ្រការ៉ាបៀនមួយចំនួនដែលបានបន្តប្រើប្រាស់ភាសាបារាំងដើម្បីចងក្រងអ្នកនិយាយភាសាបារាំងបារាំងបានបង្កើតជាអង្គការអ្នកនិយាយភាសាបារាំងនៅក្នុងឆ្នាំ 1970ដែលគេឲ្យឈ្មោះថា François Coney